មានរឿងដែលសម្ដែងដល់សមត្ថភាពរបស់ព្រះមហាមុគលានទ្ធេដែលព្រះមានព្រះភ័ក្រទ្រង់ប្រើឲ្យទៅទូមានមច្ឆរិយៈកោសិយៈសិទ្ធិឲ្យបដូរចិត្តចាកសេចក្តីកំណាញ់ស្វិតមកជាអ្នកត្រេកអរក្នុងការបរិច្ចាគនឹងបានជាសោតាបណ្ឌបុគ្គលជាឧបាសកក្នុងព្រះពុទ្ធសាសនាដោយមានចរិតទុកក្នុងអត្ថកថាធម្មបទនៃពុភវៈក្នុងរឿងមច្ឆរិយៈកោសិយៈសិទ្ធិបញ្ជាក់ថាលោកសិទ្ធិមានទ្រព្យ80កោតកហាបណៈរស់នៅក្នុងសក្រនិគមទោះបីគាត់មានទ្រព្យច្រើនតែមិនព្រមឲ្យដល់អ្នកណាទាំងអស់សំបីប្រេងមួយដំណក់ក៏មិនឲ្យដល់អ្នកដទៃទាំងខ្លួនឯងក៏មិនព្រមប្រើប្រាស់ចាយវាយគាត់ហួងហែងទ្រព្យសម្បត្តិយ៉ាងត្រៃលែងដូចអរតឹកហួងហែងស្រះបោខរណីដូច្នោះថ្ងៃមួយសេដ្ឋីចូលទៅគាល់ព្រះរាជាត្រឡប់មកវិញឃើញអ្នកជនបទម្នាក់កំពុងបរិភោគនំកម្មាស់នំស្រស់ធ្វើអំពីសណ្ដែកនិងនំអំបែងក៏មានចំណងចង់បរិភោគនំអំបែងតែមិនព្រមទិញបរិភោគនិងមិនប្រាប់ឲ្យអ្នកណាបានដឹងព្រោះខ្លាចអស់ទ្រព្យសម្បត្តិស៊ូអត់ទ្រាំនៅចំណងនោះលុះកាលវេលាកន្លងទៅជាច្រើនថ្ងៃរាងកាយរបស់គាត់មានអាការៈស្គមលឿងសរសៃរវាមពេញខ្លួនទាំងអស់រហូតអត់ទ្រាំមិនបានតែក៏មិនព្រមប្រាប់ឲ្យអ្នកណាដឹងសោះឡើយគាត់បានចូលបន្ទប់ដេកអោបក្រែព្រោះបារម្ភខ្លាចអស់ទ្រព្យសម្បត្តិភរិយាឃើញអាការៈខុសប្រក្រតីរបស់សិទ្ធិចូលទៅរកអង្អែលខ្នងថ្នមថ្នមហើយសួរថាបងមានជំងឺអ្វីឬព្រះរាជាទ្រង់ក្រេវក្រោធឬកូនប្រុសស្រីឬបរិវារធ្វើឲ្យបងមិនសប្បាយចិត្តសិទ្ធិឆ្លើយបដិសេធទៅភរិយាសួរតទៅទៀតថាបងចង់បរិភោគអ្វីទៅគាត់ស្ងៀមមិនព្រមឆ្លើយទើបភរិយារំអុកសួរថាបងចង់បរិភោគអ្វីពិតហើយមើលទៅសិទ្ធិនិយាយដូចមានអ្វីមកញុះត្រង់កធ្វើឲ្យនិយាយមិនចេញថាខ្ញុំចង់ភរិយាសួរបញ្ជាក់ទៀតទើបគាត់ប្រាប់ថាចង់បរិភោគនំអំបែងទើបភរិយានិយាយថាចុះម្ដេចក៏បងមិនប្រាប់នាងខ្ញុំបងជាមនុស្សក្រឬនាងខ្ញុំនឹងធ្វើចែកមនុស្សក្នុងនិគមនេះទាំងអស់សិទ្ធិតក់ស្លុតប្រញាប់និយាយជំទាស់មិនព្រមឲ្យធ្វើដូច្នោះទើបភរិយានិយាយបន្ថយចុះមកសូមធ្វើចែកមនុស្សក្នុងមួយភូមិសិទ្ធិនិយាយចំអកលោលើជាមួយភរិយារបស់គាត់ថាខ្ញុំដឹងថានាងជាអ្នកមានហើយភរិយាក៏និយាយថាធ្វើចែកចំពោះតែមនុស្សដែលនៅក្នុងផ្ទះជិតសិទ្ធិនិយាយជំទាស់ទៀតថាខ្ញុំដឹងថានាងអព្យាស្រ័យទូលាយហើយភរិយានិយាយសូមបន្ថយចុះមកទៀតថាបើដូច្នោះនាងខ្ញុំនឹងធ្វើឲ្យមនុស្ស
នៅក្នុងក្រុមគ្រួសាររបស់យើងទាំងអស់ក៏ជាការស្រេចគាត់ក៏មិនព្រមទៅភរិយាប្រាប់ថានាងខ្ញុំនឹងធ្វើដើម្បីយើងទាំងពីរនាក់សិទ្ធិកំណាញ់ស្វិតក៏មិនព្រមឲ្យភរិយាមានចំណែករួមបរិភពផងចង់បញ្ចប់ភរិយាប្រាប់ថានឹងធ្វើឲ្យដល់បងតែម្នាក់ប៉ុណ្ណោះឯងទើបគាត់ព្រមតែគាត់បានប្រាប់ឲ្យភរិយាគិតឡើងទៅធ្វើលើប្រាសាទជួនទី7ឯណោះព្រោះខ្លាចអ្នកដតីមកសុំគ្រានោះព្រះមានព្រះភ័ក្រត្រាស់ហៅព្រះមហាមោគលានដ្ឋេមកគាល់ពីព្រឹកប្រហៀងហើយត្រាស់ប្រាប់ឲ្យទៅកាន់សក្តនិគមដើម្បីទូមានសិទ្ធិដែលមានការកំណាញ់ឲ្យបោះបង់ចោលការកំណាញ់ហើយឲ្យនាំមកកាន់វត្តចេតពុនដោយកម្លាំងអរិយានុភាពតថាគតនិងភិក្ខុ500រូបរងចាំឆាន់នំអំបែងនៅទីនេះឯងព្រះមហាមោគលានដ្ឋេទទួលព្រះពុទ្ធតម្រាស់ដោយសេរសាហើយហោះទៅដោយអំណាចឥទ្ធិឫទ្ធិអណ្ដែតត្រសែតនៅឯដកអាកាសក្បែរមាត់បង្អួចនៃប្រាសាទដែលលោកសិទ្ធីនិងភរិយាកំពុងធ្វើនំអំបែងលោកសិទ្ធីលុះមើលទៅឃើញព្រះថេរៈចិត្តក៏ភ្ញាក់ញាប់ញ័រគិតថាយើងគេចមកទីនេះដោយខ្លាចសមណៈព្រាហ្មណ៍គាត់រាវរកគ្រឿងប្រើប្រាស់ដើម្បីប្រើបណ្ដេញព្រះថេរៈតែរកអ្វីមិនឃើញកើតការខឹងក្រេវក្រោធឈួលឡើងធ្វើសំឡេងឮតាក់ដាក់តាក់ដាក់ដូចអំបិលដែលចោលចុះក្នុងភ្លើងហើយគាត់និយាយនឹងព្រះមហាមោគលានថាសំបីលោកមកដើរចង្ក្រមឈរឬអង្គុយត្រង់បង្អួចនិងបង្ហុយផ្សែងក៏លោកនឹងមិនបានអ្វីពីខ្ញុំព្រះមហាមោគលានដ្ឋេក៏បង្ហុយផ្សែងឈួលក្របដណ្ដប់ពេញទូទាំងប្រាសាទចាក់ភ្នែកស្វាមីភរិយារហូតទាល់តែអត់ទ្រាំមិនបានសូមបីសិទ្ធីមានបំណងចង់និយាយថាទោះបីលោកនឹងធ្វើឲ្យឆេះទៅជាភ្លើងក៏លោកមិនបានអ្វីពីខ្ញុំតែមិនហ៊ាននិយាយដោយខ្លាចភ្លើងឆេះប្រាសាទបំណងនឹងឲ្យព្រះថេរៈចេញទៅក៏ប្រាប់ឲ្យភរិយាជានំអំបែងតូចតូចប្រគេនភរិយាបានចាក់ម្សៅចុះក្នុងអំបែងត្រឹមតែបន្តិចតែនំคลายជាបន្ទះដ៏ធំប៉ោងពេញមួយអំបែងសិទ្ធិឃើញហើយស្ដាយក៏និយាយនឹងភរិយាថាជួនកាលនាងឯងដាក់ម្សៅច្រើនពេកទេដឹងទើបចាប់វែកខ្លួនឯងយកចុងវែកកាត់ដោយបំណងនឹងឲ្យតែបន្តិចនំនោះត្រឡប់ទៅជាចំណែកធំជាងចំណិតមុនសិទ្ធិរឹងរិតតែជានំរឹងរិតតែធំឡើងធំឡើងគាត់ក៏កើតសេចក្តីនឿយណាយទើបប្រាប់ឲ្យភរិយាប្រគៀនទៅលោកមួយចំណិតតែហេតុដ៏អស្ចារ្យប្រកាសឡើងពេលភរិយាចាប់យកចំណិតនំមួយចំណិតប្រគេនព្រះថេរៈនំក៏ទៅជួបគ្នាគឺបំបែកគ្នាមិនចេញទើបនាងប្រាប់សិទ្ធិពោលថាខ្ញុំនឹងធ្វើដោយខ្លួនឯង
ហើយសិទ្ធិក៏បំបែកមិនចាញ់ដូចគ្នាពីរនាក់ស្វាមីព្រមព្រៀងគ្នាបំបែកនំតែមិនអាចទាញចាញ់បាននាំគ្នាទាញរហូតទាល់តែសិទ្ធិហូរញើសជោគកាយឈប់ឃ្លាននំទើបដាច់ចិត្តប្រាប់ភរិយាឲ្យប្រគេនព្រះថេរៈទាំងអស់ភរិយាលើកចូលទៅប្រគេនព្រះថេរៈព្រះថេរៈសម្ដែងធម៌ដោយពោលសរសើរគុណព្រះរតនត្រ័យនិងអានិសង្សនៃការបរិច្ចាគទេយ្យទានលោកសិទ្ធិស្ដាប់ធម៌ហើយក៏មានចិត្តជ្រះថ្លាពោលអរតនាឲ្យព្រះថេរៈចូលមកគង់ឆាន់លើបល្ល័ង្កខាងក្នុងប្រាសាទរបស់ខ្លួនតែព្រះថេរៈឲ្យលោកសិទ្ធិជ្រាបដល់ពុទ្ធបំណងថាព្រះពុទ្ធជាម្ចាស់និងភិក្ខុសង្ឃ500រូបរងចាំឆាន់នំនៅវត្តចេតពុនក្រុងសាវត្ថីនោះបើអ្នកនឹងប្រគេននំចូលឲ្យភរិយាកាន់នំនិងគ្រឿងធ្វើនំទៅគាល់ព្រះមានព្រះភ័ក្រព្រមគ្នាចុះលោកសិទ្ធិខ្លាចទៅមិនទាន់ពេលវេលាត្រូវឆាន់ព្រោះផ្លូវឆ្ងាយដល់ទៅ45យោជន៍ព្រះថេរៈទទួលធានាថានឹងទៅឲ្យទួនពេលឆាន់ហើយលោកអធិដ្ឋានមេចន្ទើឲ្យតាំងឡើងលើប្រាសាទរបស់សិទ្ធិចំណែកជើងចន្ទើតាំងនៅក្នុងសុមវត្តចេតពុនវិហារហើយបណ្ដាលឲ្យលោកសិទ្ធិនិងភរិយាទៅដល់វត្តចេតពុនមហាវិហាររហ័សជាងការចុះចាកប្រាសាទជួនលើទៅជួនក្រោមទៅទៀតស្វាមីភរិយាចូលថ្វាយបង្គំគាល់ព្រះមានព្រះភ័ក្រជាម្ចាស់ហើយចាត់ចែងថ្វាយនំអំបែងនិងទឹកពាក្យកណោតូតក្រោយពីព្រះមានព្រះភ័ក្រនិងភិក្ខុទាំងឡាយធ្វើភត្តកិច្ចស្រេចហើយអ្នកទាំងពីរនាក់បានបរិភោគនំក៏មិនទាន់អស់សំបីចែកចាយដល់អ្នកដតីនំក៏នៅសល់ដូចដើមទើបក្រាបទូលព្រះមានព្រះភ័ក្រថាបបិទ្ធព្រះអង្គដល់ចម្រើននំនោះនៅសល់ស្មើនឹងនាំមកមិនអស់ទៅណាឡើយព្រះអង្គព្រះមានព្រះភ័ក្រត្រាស់ថាបើដូច្នោះអ្នកទាំងពីរចូលចាក់នំចោលនៅសុំទ្វារវត្តចេតពុនចុះអ្នកទាំងពីរបានធ្វើតាមព្រះពុទ្ធតម្រាស់នោះទើបទីនោះកើតជាញោកនំអំបែងឡើងរហូតមានឈ្មោះមកដល់សពថ្ងៃនេះគេហៅថាញោកនំអំបែងស្វាមីភរិយាបានចូលបង្គំគាល់ព្រះមានព្រះភ័ក្រជាអម្ចាស់ព្រះអង្គធ្វើអនុមោទនាក្នុងការចប់អនុមោទនាអ្នកទាំងពីរបានសម្រេចសោតាបត្តិផលបានជាព្រះអរិយបុគ្គលថ្នាក់ដំបូងក្នុងព្រះពុទ្ធសាសនាហើយថ្វាយបង្គំលាត្រឡប់ឡើងទៅតាមចន្ទើដែលខ្លួនមកចាប់តាំងពីនោះមកមច្ឆរិយកោសិយសិទ្ធិបានបរិច្ចាគទ្រព្យចំនួន80កោដ្ឋបូជាក្នុងព្រះពុទ្ធសាសនាក្នុងវេលារសៀលថ្ងៃមួយភិក្ខុទាំងឡាយប្រជុំគ្នាក្នុងធម្មសភាសរសើរព្រះមហាមុគលានដ្ឋេថាអ្នកមានអាយុទាំងឡាយអ្នកទាំងឡាយចូលមើលអានុភាពរបស់ព្រះមុគលានដ្ឋេលោកធ្វើមិនឲ្យខ្ទៀងខ្ទប់សទ្ធាមិនឲ្យបាត់បង់ទ្រព្យសម្បត្តិទូមានសិទ្ធិដែលមានសេចក្តីកំណាញ់តែមួយស្របក់
ធ្វើឲ្យអស់ព្យុះកំណាចឲ្យកាន់នំនាំមកពួតចេតពុនមហាវិហារដាក់ទុកចំពោះព្រះភ័ក្រព្រះបរមសាស្តាឲ្យតាំងនៅក្នុងសោតាបត្តិផលគូអស់ចារណាស់ព្រះធិរៈមានអានុភាពច្រើនពិតព្រះមានព្រះភ័ក្រទ្រង់ស្ដាប់ពាក្យពេចន៍សន្តានារបស់ភិក្ខុទាំងឡាយដោយទិព្វសោតៈស្ដេចជាងមកត្រាស់សួរថាពួកអ្នកអង្គុយសន្តានារឿងអ្វីកាលទ្រង់ស្ដាប់ពាក្យត្រាបទូលរបស់ភិក្ខុទាំងឡាយហើយទើបត្រាស់សរសើរព្រះមហាមោគ្គលានណដ្ឋេថាមនាលភិក្ខុទាំងឡាយធម្មតាភិក្ខុអ្នកទូមានត្រកូលមិនផ្ទៀងផ្ទប់សទ្ធាមិនឲ្យខូចទ្រព្យមិនឲ្យត្រកូលជោគជួមមិនបៀតបៀនត្រកូលដូចជាភេមរៈជាតិចូលទៅយកលំអងអំពីផ្កាឈើការចូលទៅរកត្រកូលនិងការណែនាំឲ្យស្គាល់ព្រះពុទ្ធគុណមោគ្គលានបុត្ររបស់តថាគតក៏ដូច្នោះហើយត្រាស់ព្រះគាថានេះថាមនីក៏បីត្រាច់ទៅក្នុងស្រុកដូចកន្លងមិនធ្វើផ្កាពួរនិងក្លិនឲ្យជោគជួមកាន់យកតែរស់ហើយហើទៅដូច្នោះថែមទាំងត្រាស់ប្រកាសគុណរបស់ព្រះមហាមោគ្គលានដ្ឋេឲ្យក្រៃលែងឡើងទៅទៀតថាមនាលភិក្ខុទាំងឡាយមោគ្គលានទូមានសិទ្ធិដែលមានសេចក្តីកំណាញ់ក្នុងពេលឥឡូវនេះប៉ុណ្ណោះក៏ទេសម្បីក្នុងកាលមុនមោគ្គលានក៏ធ្លាប់បានទូមានគេផងដែរ